មកស្រែមិនមែនស្រួលទេនេះដូចក្មួយខ្ញុំអញ្ចឹងបើមិនខំរៀនខំសូត្រទេគឺធ្វើស្រែដូចម៉ែឪចឹងហើយមើលហត់ហ៎ សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនដូចឃើញក្នុងក្បាលវីដេអូចឹងហើយហ្នឹងហើយពីសកម្មភាពខ្ញុំទៅច្រូតស្រូវហ្នឹងហើយហើយដល់រដូវខែយើងច្រូតស្រូវហើយហ្នឹងហើយហើយបងប្អូនចាំទស្សនាវីដេអូពេញទាំងអស់គ្នាបងប្អូនហ្នឹងហើយហើយជាដំបូងហ្នឹងយើងងើបពីព្រឹកបានហ្នឹងហើយយើងរៀបចំប្រដាប់ប្រដាសម្ភារៈដែលយើងយកទៅស្រែហ្នឹងហ្នឹងហើយដូចជាទឹកដូចជាបេច្រកស្រូវអញ្ចឹងបងប្អូនហ្នឹងហើយទុកឲ្យអ្នកដឹកគេមកយកទៅយើងជិះម៉ូតូទៅតាមក្រោយហើយនេះខ្ញុំ មកដល់ផ្ទះឃើញប្រពន្ធខ្ញុំចាប់ដើមធ្វើម្ហូបហើយហ្នឹងហើយយើងធ្វើម្ហូបយកទៅស្រែហូបអាហារពេលថ្ងៃហ្នឹងហើយយើងអត់បានមកផ្ទះវិញទេហ្នឹងហើយហើយស្រែយើងនៅឆ្ងាយដែរហើយក៏ខ្ញុំនេះចាប់ដើមហូបបាយជុំកូនកូនក្មួយក្មួយសិនហើយបានយើងរៀបចំទៅស្រែហ្នឹងហើយហើយលើដាក់មួយឆ្អែតមួយឆ្អែតហ្នឹងបងប្អូនហ្នឹងហើយកុំឲ្យហេវហ្នឹងហើយឥឡូវយើងចាប់ដើមចេញទៅហើយហ្នឹងហើយគោយន្តគេទៅមុនហើយយើងទៅតាមក្រោយហ្នឹងហើយហើយនេះជិះម៉ូតូ គ្នា4នាក់មកម៉ូតូហ្នឹងហើយក្មួយក្មួយគេចង់ទៅដែរគេលោតមកតាមហ្នឹងហើយមិនដឹងថាសបាយទេនេះទៅស្រែក្តៅចងប់នៅតែចង់ទៅហ្នឹងហើយឥឡូវនេះយើងជិះបានស្ទុះមកឥឡូវយើងបានមកដល់ផ្លូវចូលហើយផ្លូវទៅរលុយបងប្អូននេះផ្លូវទៅរលុយយើងមិនងាយស្រួលទេនេះហើយក្មួយក្មួយខ្ញុំនោះអឺឲ្យឡើងលើគោយន្តហើយហ្នឹងហើយដោយសារយើងជិះម៉ូតូដល់អាផ្លូវលំបាកនេះគឺជិះគ្នា4នាក់អត់បានទេសំបីតែខ្ញុំនេះនៅតែដើរហ្នឹងហើយគ្មានដើរកើតអត់គ្មានជិះម៉ូតូកើតទេដើរហ្នឹងហើយដើរដល់ផុតអាផ្លូវលំបាកហ្នឹងបានយើងទៅឡើងលើម៉ូតូវិញជិះលើម៉ូតូវិញហ្នឹងហើយហើយថ្ងៃដែលយើងច្រូតស្រូវហ្នឹងមេឃបើកថ្ងៃចេះបងប្អូនអើយក្តៅក្តៅអឺអត់មានសតុំមានអីសោះហ្នឹងហើយតែក្តៅក៏ក្តៅល្អដែរហ្នឹងហើយក៏ឲ្យយើងដឹកស្រូវស្រួលក៏បើភ្លៀងដឹងតែជាប់ហើយផ្លូវនេះបងប្អូនដូចបងប្អូនឃើញចឹងឯងជិះម៉ូតូជិះចង់កើតហ្នឹងហើយផុតផ្លូវលំបាកហើយឥឡូវយើងមកដល់ផ្លូវស្រួលហើយហ្នឹងហើយតែផ្លូវនេះក៏មិនស្រួលណាស់ណាដែរតែយើងក៏ថាយើងអាចជិះម៉ូតូបានហ្នឹងហើយហើយមកវាក់អឺជាមួយម៉ាស៊ីនច្រូតហើយកំពុងតែធ្វើដំណើរទៅជាមួយគ្នានឹងឯងនេះម៉ាស៊ីនយើងចូលពីរគ្រឿងហ្នឹងហើយ ហើយយើងស្រូវយើងច្រើនដែរហ្នឹងហើយអញ្ចឹងហើយយើងសម្រុកឲ្យមួយថ្ងៃច្រូតមួយថ្ងៃឲ្យរួចបណ្ដោយហ្នឹងហើយកុំឲ្យលំបាកពីរបីថ្ងៃហ្នឹងហើយហើយនេះម៉ាស៊ីនច្រូតកំពុងតែធ្វើដំណើរកើមកើមហើយហើយនេះមកដល់ចិត្តដល់ផ្លូវចូលស្រែហើយលំបាកទៀតហ្នឹងហើយដើរទៀតខ្ញុំគ្មានទេដើរមួយថ្ងៃនេះហត់ទៅដើរហ្នឹងឯង មកស្រែមិនមែនស្រួលទេនេះដូចក្មួយខ្ញុំអញ្ចឹងបើមិនខំរៀនខំសូត្រទេគឺធ្វើស្រែដូចម៉ែឪចឹងហើយមើលហត់ហ៎ឲ្យមកឲ្យដឹងហ្នឹងហើយឲ្យដឹងថាធ្វើស្រែមិនស្រួលទេម៉ែឪហ្នឹងហើយអញ្ចឹងហើយចាយលុយត្រូវគិតចេះគិតឲ្យមានខ្ទង់ហ្នឹងហើយហើយត្រូវខំរៀនខំសូត្រកុំធ្វើស្រែដូចម៉ែដូចម៉ែឪហ្នឹងហើយមិនស្រួលទេហ្នឹងហើយ ធ្វើស្រែហើយគ្មានបានលុយទៀតហ្នឹងហើយស្រូវថោកទៀតហ្នឹងហើយខំរៀនខំសូត្រក្មួយក្មួយហ្នឹងហើយទាំងកូនគេកូនខ្ញុំហើយអ្នកដែលមើលវីដេអូក្មួយក្មួយដែលអ្នកមើលវីដេអូនេះហ្នឹងហើយខំរៀនខំសូត្រហ្នឹងហើយធំឡើងធ្វើការងារកុំឲ្យធ្វើស្រែមិនស្រួលទេក្តៅក៏ហត់ណាហ្នឹងហើយបងប្អូនជួយជួយ like ជួយ share ម្នាក់មួយផងបងប្អូនហ្នឹងហើយ ឥឡូវម៉ាស៊ីនកំពុងតែច្រូតហើយបងប្អូនហ្នឹងហើយហើយពីហាត់នេះអត់សូវមានស្រូវទេបងប្អូនអើយមួយហាត់បាន 6B 7B ចេះបងប្អូនអើយឆ្នាំនេះជាប់ហើយធ្វើស្រូវឆ្នាំនេះអត់បានផលសោះ មហាត់ 1B ជាប់ហើយ បន្ទាប់ពីយើងច្រូតស្រូវអស់មកកន្លែងអាដីពីរហាត់នឹងរួចឥឡូវយើងទៅមកកន្លែងទៀតហ្នឹងហើយហើយខ្ញុំជិះនៅលើអាម៉ាស៊ីនច្រូតហ្នឹងបងប្អូនអើយ ចង់កឡក់ខូក្បាលអស់ហើយហ្នឹងហើយនឹងវិលមុខអស់ហើយនឹងកឡក់ចុះកឡក់ឡើងឥឡូវយើងបានមកដល់អាដីមកកន្លែងទៀតហើយហើយបងបងគាត់សម្រាកសិនហ្នឹងហើយហើយតម្រាំបានម៉ាស៊ីនច្រូតច្រូតបានអញ្ចឹងគាត់សម្រាកសិនហ្នឹងហើយតែមកសតែគោយន្ត5គ្រឿងតែចង់មកចប់ស្រូវបានតែ3គ្រឿងទេគោយន្តហ្នឹងហើយមានស្រូវណាក់ដាក់ទេបើស្រូវម៉ាក់ម៉ាក់នេះនេះបងប្អូនហ្នឹងហើយហើយនេះក្មួយក្មួយខ្ញុំនេះអត់មានបាយទឹកទេសុកចិត្តមកអាំងដលងអាំងអីទេនេះក្មួយក្មួយខ្ញុំចេះរោតនប់ឃើញហើយនេះមកដល់ភ្លាមគឺអញញ៉ៃប្រោ និយាយពីរឿងក្មួយខ្ញុំនេះវិញអត់មានការងារធ្វើសោះហ្នឹងហើយអាគេធ្វើការងារប្រងព្រាតចំណែកក្មួយខ្ញុំនេះវិញនេះមកឃើញទឹកនៅវាលស្រែនៅទៀតចាប់ត្រីចាប់ក្តាមធ្វើមិនដឹងទៅ អំបិលអំបិលអំបិលមានរសជាតិប្រៃប្រៃហ្នឹងហើយស្រូវយើងឆ្នាំនេះអំបិលហើយបងប្អូនអើយធ្លាប់តែ4ហាត់ 90B 80B ហ្នឹងហើយតែឆ្នាំនេះ4ហាត់បានតែ 40B ទេបងប្អូនហ្នឹងហើយអំបិលហើយឲ្យតែថ្លៃម៉ាស៊ីនច្រូតមិនក្រនផងស្រូវយើងហ្នឹងហើយហើយស្រូវថោកទៀតបងប្អូនអើយអ្នកស្រែយើងរំពឹងអីទេបើម៉ាក់ម៉ាក់នេះបងប្អូនហ្នឹងហើយបន្ទាប់ពីយើងច្រូតស្រូវហើយមកឥឡូវយើងមកដល់សៃឡូអាសៃឡូគេលក់ស្រូវហ្នឹងបងប្អូនហ្នឹងហើយហើយនេះស្រូវយើងបានតែ3គោយន្តទេមក5គោយន្តទៅវិញ2គោយន្តហើយហ្នឹងហើយអត់មានស្រូវដឹកហ្នឹងហើយហ្នឹងហើយបងប្អូនវីដេអូយើងក៏មានផ្នោតដែរអរគុណបងប្អូនដែលតាមដានវីដេអូនេះពីដើមរហូតដល់ចប់បងប្អូនបើពេញចិត្តវីដេអូខ្ញុំកុំភ្លេចជួយ like ជួយ share ជួយ follow page ម្នាក់មួយផងបងប្អូនបាយបាយ។